ประเทศบัตได้ยังเตรียมจะเช็คในขนมเดือดเตรียมนี่คือถ้าตาหนอนาสำลักยุติทวนในกัมพูชีให้เวกมันได้โจรมาบอกสายตะลึงประเทศบัตคือโลกสันดาบาสมเชิงโลกสันดาโจกัมพูชีบ้าสู้โลกสันดาริกรีเนี่ยบ้านจุกเนียเชื่อทำไมตามระยะในการสายบรรทออกตัวผู้ตามประตูเข้มดังทะลุสันดาหรือวัวจราจรแดนไอ้ไอ้นี่ชลิดบานมาโจรวมในขนมเวทกาจังดำใบกลมเอาประเดี๋ยวมันยังรงจำยุขยมสมทุกกาสะสู้คราะห์มุ่งหนึ่งโจเตอร์ดาวประเทศอับบัตไปพูดมีเรื่องทำไมทำไมในขนมเวทกาเปียเจียบิเซ่เปียปอนเตอร์หนึ่งกะระในคู่แอปได้โดยโลกสันดาบานดังให้ทำไมทำไมนี่ทางกรมหุ้นผลิตปรมียนในขนมเต็กกัมพูชีคือเฟรนิวบานเฟอร์กาอาอังคาโคลแอปนั่นคือเก็บประกาศล้างคือเหมือนเมียนบกกลนามุยไอเตอร์ใช้ตนในกาซอนตเนียหรือบอบกกลนามุยได้ปราประตตาปราประโคลแอปนั่นเตะสนุโลกดาได้เมียนเตะได้มาจับเตะอเมียนสาวบาสาวโจโจเตะครูไหนสาจะทำไมขยมโซมจมเรียบสัวประจมัดขนมสำเร็จสังครุจิตในกลุ่มโฟเฟสบุ๊กหรือประเทศซามูซีต่อปัจจุบันกระดกตั้งเป็นในเฟรชนิวการบอกสายในยุคเฟรชนิวนั้นคือมันเข้าตีคือขมิ้นนานมันเนี้ยไอโจลแต่ขนมกรรมวิโจลแต่ขนมไอกิจจนพิบในคูลอาบานตีคือมีนแต่มนุษย์มันเนี้ยเนี่ยผลัดเนี่ยผลัดจิตุเตอร์คือโดยหลักธรรมชนีปราบเปียบานใหม่นี่เปียในขยมปรองเลือกหลังคือโกนสาวท่อมาได้ขยมมันแม่นจิเนี่ยจมเนียนไปยังในใจเตอร์สมตุกมาขยมมันแม่นจิเนี่ยจมเนียนภายในไปใจไปชี้พอดำเนียนไปชี้ไอตีวันที่ขยมเนาสระบารังนี่ขยมหลอกฉลองกัดเวียปอดมีนเวจีระยะเป็นมวยสัปดาธรรมดาขยมยมีนเวียคล้ายคล้ายขยมโจลกรรมวิธีนี้กรรมวิธีนี้จังกรรมวิธีนี้กรรมวิธีนู้จังเตอร์เหมือนแม่นจิกาศึกษาหลุดอัดเดียนี้ขยมยีปีประวัติประวัติขยมมันตั้งแต่ไปที่พอตังเรื่องม้อนเป็นเจ้าพาให้ได้มันจะขยมเฮียนในใจเวลาขยมมันมีนพอตังเรื่องม้อนขยมในใจแต่ประเดี๋ยวประดับจังตรอแต่โยงมันโยงเลยกรรมวิธีในภาษาอังกฤษเขาทำ formation หรือก็ทำไมยังเขาทำเวียดบันทึกบันดาลขยมทดลองกันเวียดบันทึกบันดาลอยากเปลี่ยนมุสับบันดาลเป็นในอย่างปีไปใช้กิจีโปรดมีนกิจีประเทศโซนเจียทามันเป็นจำนวนที่ขยมโจนั้นคือนำไปใช้ถูกจำนวนในประเทศจีขยมจับร้อมขยมอายกจำนวนยังบานประเทศขยมมือเต้คือเวียดมีและคณะสมกสมานในขยมทัพในขนมคาปิจารณาถ้าเขยมเต้าจับยกจุ่มนิ่งภายในปอดมีนแบบจีนั่งรื้อกุยางหน้าบ่าเฮยเกี่ยมระหว่างมีนสัญญาบัตรฉะนั้นนะบ่าโดยจีขยมเต้ามีนสัญญาบัตรไอ้เซนเซนพิษนั่งจีอุปสรรคมวยประเทศตัวอย่างหน้าก็ได้ระยะเป็นมวยสัปดาห์วีกรุกรอนสำหรับไอ้ขยมจุลอัมพีประกอบปอดมีนแบบจีหรือเรื่องไปพบโลกมันแม่นจีเนี่ยไปใจกันที่มันแม่นลุกอัดประเทศกรุกรอนสำหรับกายยนตลอดมอบคูนอ่างธรรมดาเนี่ยได้บอกกับกรรมวิธีเอาไว้มวยเนี่ยนู้ตายแต่มีก้นสาวจิกาเป็ดก้นสาวนู้จิกก้นเนี่ยได้บอกกับกรรมวิธีเอาไว้มวยกู้จิเนี่ยได้สอเสก้นเนี่ยได้สอเสก้นนู้กู้จิเนี่ยได้ริบจอมประกวนเริงมอมได้โดยจะตีหอทาเรื่องม้วนหรือก็ตุนจีวิอัศรัยตัวเลือกในเน็ตของเขาเด็กที่เขาดูมินเฟซบุ๊กเฟซบุ๊กวิจิรุ่งจัดประกวนแก่เอาท่าบันดาลสังคมมวยเนี่ยดูจีประกวนเซ็งเซ็งวิจิ้งเหมือนท่าแต่เฟซบุ๊กเองยังเลือกที่เขาเฟซบุ๊กนี่วิจิบไปเนี่ยนะผมคิดก่อนเลยดูจีติ๊กต็อกดูจีไอเนี่ยนะบอกเขาเนี่ยนั่งกันก้นสาวไอ้กาปิดเกณฑ์ยี่ท่าขมิ้นนะนะมันเนี่ยอาจโจนมือบานนั่งกรมหุ่นหน้าก็เกณฑ์ในใจได้ในใจนั่งเหมือนเขาตีกู้กิจจอมเป็นเจ้าท่ากระไรตายปีกรมหุ่นมันมิ้นบกกลนะอาจโจลตัวยกบกกลนะแต่ใจบานผิดหลังอุทิศท่าขย่มทำฉันนี้นะกู้จีมันแม่นจีมาจ่าระบักคูลอาพี่มาจ่าระบักคูลอาคืออาศัยหาอันนี้ไปโยงตามลูกเองเฉยๆจังเบอร์สั้นจีอาศัยหาวีกรุ๊ปหนึ่ง
កហៅថាឯកជនភាពគឺតួនាទីរបស់អាស័យហាជាការការពារមិនឲ្យអខោនរបស់សូនតារានឹងធ្លាយទៅឆាំចានីមិនឲ្យអខោនរបស់ឆាំចានីនឹងធ្លាយទៅនៅអមូសុខួរមិនឲ្យអខោនមូសុខួរនឹងធ្លាយទៅអ្នកដតីទៀតអញ្ចឹងយើងមើលនៅក្នុង Facebook ដូចគ្នានៅក្នុង Facebook ក្រុមហ៊ុនគឺជាអ្នកកាន់កាប់គ្រប់គ្រងទិន្នន័យព័ត៌មាននឹងប៉ុន្តែគេត្រូវធានាថាតួនាទីរបស់ក្រុមហ៊ុនត្រូវធានាថាអព័ត៌មានរបស់យើងនឹងគឺមិនអាចលេចចេញទៅក្រៅបានទេមួយទៀតនៅបើយើងនិយាយអំពីស្តង់ដារសន្តិសុខអានេះបើតាមវគ្គបណ្ដុះបណ្ដាលនេះខ្ញុំធ្លាប់រៀនរយៈពេលមួយសប្ដាហ៍នេះវគ្គបណ្ដុះបណ្ដាលសន្តិសុខនៅប្រទេសអឺរ៉ុបនៅប្រទេសអាមេរិកឬក៏និយាយទៅនៅប្រទេសនៃអាមេរិកនិងអឺរ៉ុបដែលផលិតអាកម្មវិធីបច្ចេកវិទ្យាព័ត៌មានជឿនលឿនហ្នឹងគឺគេសិតតែគ្រប់គ្រងដឹងទាំងអស់គេមិនអ្នកណាដែលមិនគ្រប់គ្រងដឹងដែលដឹងថាមានមនុស្សចូលទិន្នន័យនេះទិន្នន័យនោះគេយើងជាអ្នកបង្កើតទិន្នន័យយើងជាអ្នកបង្កើតកូនសោយើងជាអ្នកបង្កើតឃ្លាំងគឺយើងដឹងទាំងអស់គ្រាន់តែថាគេមានច្បាប់មួយចងគេមានច្បាប់មួយហ្នឹងថាអ្នកណាដែលឲ្យធ្លាយគឺក្រុមហ៊ុននោះមានរឿងមែនទេឧទាហរណ៍ថាកិច្ចការរបស់សូនតារានេះត្រូវយកបានដោយឆាំចានីខ្ញុំអត់មានទៅខឹងឆាំចានីទេខ្ញុំត្រូវទៅរឿងក្រុមហ៊ុនដូចជាករណីខ្ញុំលើកករណី2មួយនៅក្នុងសហរដ្ឋអាមេរិកដូចជាក្រុមហ៊ុន Facebook តកែនិយុប្រតិបត្តិរបស់ Facebook លោក Mark Zuckerberg ហ្នឹងត្រូវបានព្រឹទ្ធសភារដ្ឋសភាហៅទៅសួរដេញដោលហើយមានមនុស្សទៅនៅសួរដេញដោលជាពិសេសជនរងគ្រោះអ្នកដែលទទួលរងអំពីប្រព័ន្ធបច្ចេកវិទ្យាហ្នឹងគឺគេទៅសួរដេញដោលហើយអ្វីដែលរដ្ឋសភានិងព្រឹទ្ធសភារបស់អាមេរិកគេចង់ឲ្យលោក Mark Zuckerberg ធានាទៅធានាថាឯកជនភាពត្រូវបានធានាមិនមែនមានន័យថា Mark Zuckerberg ហ្នឹងមិនអាចចូលទៅមើល Facebook លោកដៃបានទេអានឹងបោកហើយអាចចំណុចហ្នឹងគឺបោកទាំងស្រុងបង Cool App និយាយមកបោកទាំងស្រុងតែម្ដងអាកន្លែងហ្នឹងណា Cool App អ្នកដែលកាន់កាប់កម្មវិធីហ្នឹងគឺអាចចូលមើលអាចដឹងទាំងអស់អាហ្នឹងមួយអញ្ចឹងត្រូវធានាតែតួនាទីរបស់អ្នកផលិតហ្នឹងគឺត្រូវធានាជួបបើសិនជាបែកបើសិនបែកគេអាចប្រឹងទៅក្រុមហ៊ុនបានអញ្ចឹងបើបានជា Facebook របស់ហ៊ុនសែនទទួលរងការព្រមានហ្នឹងគឺគេមិនទៅរឿងពួក MMO ពួកអ្នកប្រើទេគេទៅរឿង Facebook ដែល Facebookនឹងគឺត្រូវទទួលខុសត្រូវបិទ Facebook របស់ហ៊ុនសែនឬក៏អត់អានឹងគេត្រូវតរោរឿងទាំងដូចគ្នា Cool App ទៅធានាសន្តិសុខសวัสดิភាពមនុស្សទាំងអស់តែមិនមែនមានន័យថា Cool App អ្នកដែលបង្កើត Cool App ហ្នឹងគ្រប់គ្រងទិន្នន័យមិនដឹងទិន្នន័យបោកសុតអានឹងមិនបានទេគឺត្រូវតែដឹងគ្រាន់តែថាត្រូវធានាថាទិន្នន័យទាំងអស់ហ្នឹងមិនធ្លាយមួយទៀតចំណុចទី2ខ្ញុំយកពីច្បាប់ស្រុកនេះបើសិនជាមានច្បាប់ដូចដែលខ្ញុំលើកឡើងអបាញ់មិញហ្នឹងគេប៉ដឹងបើកាលណាគេប៉ដឹងទៅក្រុមហ៊ុនហ្នឹងសងណាក្រុមហ៊ុននឹងគឺសងរាប់លានដុល្លារតែម្ដងហើយចំណុចទី2គឺថ្មីនេះមានដូចជាព័ត៌មានអន្តរជាតិមួយគេនិយាយអំពីទូរស័ព្ទ Apple ទូរស័ព្ទ iPhone នឹងមានបុរសម្នាក់គាត់មានសហាយគាត់ថតរូបលេងជាមួយសង្សាររបស់គាត់គាត់លុបទៅស្រាប់តែគាត់លុបចេញពីអស់អាលីងហើយគាត់ដឹងស្រាប់តែប្រពន្ធគាត់មានអាវិធីឆែកមើលអញ្ចឹងគាត់ត្រូវប្តឹងអត់ខឹងប្រពន្ធគាត់ទៅប្តឹងអាក្រុមហ៊ុននៃ Apple និងក្រុមហ៊ុននៃ Facebook នោះករណីនេះគឺវាមានពិតប្រាកដនៅប្រទេសណាក៏ដោយអានឹងគឺជាច្បាប់ប្រទេសនីមួយនីមួយគឺគេចងនៅច្បាប់ឥឡូវយើងត្រឡប់មកកម្ពុជាវិញកម្ពុជាមានច្បាប់ពីណាមកច្បាប់ម៉ៃរីហ្នឹងអញ្ចឹងយើងដឹងច្បាស់ហើយពាក្យថាគូក្រុមហ៊ុន Cool App ហ្នឹងមិនអាចត្រួតត្រាបានគូជំនួសកុហកបោកប្រាស់ទេប៉ុន្តែបើថា Cool App ហ្នឹងធានាសន្តិសុខសុវត្ថិភាពដល់អ្នកប្រើប្រាស់ត្រូវប៉ុន្តែឥឡូវយើងសួរថាបើទៅ Cool App ជាណាបើយោងតាមលោកប្រធានសភាអេស៊ីគឺ Cool App គឺ Fresh NewFresh New គឺអាស័យហាគឺហ៊ុនសែនដូច្នេះព័ត៌មាននេះណាគឺហ៊ុនសែនកាន់កាប់ទាំងស្រុងហ៊ុនសែនកាន់កាប់ទាំងស្រុងបើសិនជាប្រទេសអត់ច្បាប់ទៅប្រទេសមានច្បាប់បើសិនជាធ្លាយទៅនរណាម្នាក់គេត្រូវទៅប្តឹងអា Cool App ឥឡូវឧទាហរណ៍ដូចជាករណីអាស័យហារំលាយរឿងកឹមសុខាថតដៅថតគេសន្ទនាតាមនេះហ្នឹងស្រុកខ្មែរមាននរណាទៅដាក់ពាក្យប្តឹងទៅចាប់អាអ្នកថតហ្នឹងទៅរកហ្នឹងមិនត្រឹមតែមិនរងមុខអាអ្នកថតរឿងឯកជនគេហ្នឹងយកមកផ្ដំទាទោសតាមច្បាប់ទេត្រូវបានលើកដំកើងផ្សព្វផ្សាយដោយ Fresh New និងត្រូវបានតុលាការរបស់ហ៊ុនសែនហ្នឹងយកមកអនុវត្តទៀតមិនអនុវត្តអាអ្នកលួចថតកម្ពុជាអត់សវត្ថិភាពទេអាចំណុចនេះណាយើងចង់បកស្រាយមិនក៏បានដែរប៉ុន្តែខ្ញុំទទួលស្គាល់ចេះសូមទោសនិយាយរឿងវែងបន្តិចម្នាក់ដោយសារហ្នឹងជាកិច្ចការបច្ចេកទេសដែលខ្ញុំធ្លាប់រៀនបាទរយៈពេលមួយសប្តាហ៍មិនលម្អិតតែគ្រប់គ្រាន់រឿងបច្ចេកទេសចេះក្នុងចំណោមការបកស្រាយប្រមាណចំណុចទាំងអស់របស់ Fresh New របស់នៅលើទំព័រសម្ដេចតេជោហ្នឹងគឺត្រូវមើលរបស់ខ្ញុំមើលទៅគឺការបកស្រាយត្រឹមត្រូវខុសតែមួយទេបោកគឺថាក្រុមហ៊ុនអត់ដឹង
ក្រុមហ៊ុនអត់ដឹងសូម្បីតែក្រុមហ៊ុនមិនអាចគ្រប់គ្រងប្រព័ន្ធនឹងបានបោកសក់ក្រុមហ៊ុនដឹងក្រុមហ៊ុនកាន់សោក្រុមហ៊ុនជាអ្នកបង្កើតកូដក្រុមហ៊ុនជាអ្នកធានាជាអ្នកប្លុកជាអ្នកទទួលពាក្យបណ្ដឹងជាអ្នកកែលម្អជាអ្នកអាប់ដេតជាអ្នកធ្វើបច្ចុប្បន្នភាពនឹងទាំងអស់ផោះតាងនឹងគឺច្បាស់ណាស់ប្រព័ន្ធបច្ចេកវិទ្យាមិនមែនជានយោបាយទេជីវវិទ្យាសាស្ត្រប៉ុន្តែនៅក្នុងចំណោមការបកស្រាយនឹងមានអត្ថន័យមួយអាថាដែលក្រុមហ៊ុនដឹងនឹងហើយបានយើងព្រួយបារម្ភថាក្រុមហ៊ុននឹងគឺគ្រប់គ្រងដោយហ៊ុនសែនបាទអរគុណណាស់លោកសន្តរាតាមប្រសាសន៍លោកសន្តរានឹងគឺអ្វីដែលជាការព្រួយបារម្ភចំពោះអតិថិជនដែលប្រើ Cool App នឹងគឺភាពសម្ងាត់របស់ខ្លួនមិនត្រូវបានលាក់ទេប្រសិនបើក្រុមអសីហាក្រុម Fresh New ចង់មើលណាក្នុងន័យនេះគឺប៉ុណ្ណឹងហើយយើងពិបាកនឹងជឿទុកចិត្តថាក្រុមនឹងគឺជាក្រុមដែលអាចដាក់ព័ត៌មានសម្ងាត់យើងបានពីព្រោះកន្លងមកដូចលោកតារាលើកឡើងចឹងហើយប្រិមិត្តក៏បានជ្រាបស្រាប់ហើយដែរអំពីការលួចឆ្មាក់ថតសលេងអ្នកនេះថតសលេងអ្នកនោះយកមកចុះផ្សាយពេញ Fresh New អីហ្នឹងចឹងឥឡូវដល់ពេលខ្លួនឯងចាប់ផ្ដើមបង្កើត Cool App មួយដែលគ្រប់គ្រងដោយខ្លួនឯងហើយមកធានាចំពោះមហាជនដែលប្រើហ្នឹងថាមិនអីទេអាហ្នឹងវាជារឿងមួយពិបាកទទួលយកបានចំណុចមួយទៀតខ្ញុំសូមបន្ថែមមិនសូមការបន្ថែមពីលោកតារាបន្តិចទេបច្ចុប្បន្នហ្នឹងគឺក្រោយពីបង្កើត Cool App ហើយហ្នឹងយើងឃើញហើយមានញត្តិគាំទ្រពីស្ថាប័នពីក្រសួងមានប្រសង់កុហកអីជាដើមជាងនេះទៅទៀតគឺការបញ្ជាឲ្យមន្ត្រីរាជការនៅតាមក្រសួងស្ថាប័នហ្នឹងត្រូវតែប្រើត្រូវតែដោនឡូតត្រូវតែប្រើ Cool App ហ្នឹងលោកតារាដែលមានទេក្រុមហ៊ុនឬក៏ប្រទេសផ្សេងៗដែលគេបង្កើត App របស់ខ្លួនហើយបែរជាបញ្ជាឲ្យមន្ត្រីរាជការក្រមអាវ៉ាត់ប្រើប្រាស់ហ្នឹងថាតើគេមានបំណងអីបានជាបញ្ជាឲ្យមន្ត្រីរាជការក្រមអាវ៉ាត់ត្រូវតែប្រើប្រាស់ Cool ដែល Cool App ដែលខ្លួនបានបង្កើតឡើងហ្នឹងតើក្នុងបំណងអីមិនជឿលោកតាមពិតវាខ្ញុំចង់និយាយអស់ប៉ុន្តែកុំឲ្យវាវែងពេកត្រូវមានការសន្ទនាកាត់ខ្លះចំណុច2ដែលខ្ញុំនិយាយពីផ្ោះតាំងចម្លែកគួរឲ្យសង្ស័យហ្នឹងណាទី1គឺកាលពីម្សិលមិញហ្នឹង Fresh New បានចុះនៅទិន្នន័យព័ត៌មានថានៅរហូតមកដល់ពេលនេះ App របស់ Cool App ហ្នឹងគឺត្រូវបានគេដោនឡូតមានន័យថាខ្មែរយើងគេហៅថាទម្លាក់យកមកប្រើទាញយកខ្មែរយើងប្រើទាញយកមកប្រើហ្នឹងចំនួន200,000នាក់ហើយអាម៉េចបានជា Fresh New យករាប់ហ្នឹងអានឹងចំណុចទី1ហ្នឹងណាហើយតិចនិយាយខ្ញុំនិយាយចឹង Fresh New ទៅលុបអាហ្នឹងអត់បានគ្នាយើងប្រញាប់ទៅកាយមើល Fresh New មកវិញមិនបាន Fresh New ដឹងថាក្នុងរយៈពេលប្រហែលថ្ងៃនេះមានមនុស្សទាញយកយើងនិយាយភាសាសាមញ្ញភាសាដែលយល់ភាសាបច្ចេកទេសណាដោនឡូតចំនួន200,000អ្នកហើយហេតុអីបានជាអ្នកឯងដឹងមែនទេអាហ្នឹងគេហៅគ្រប់គ្រងទិន្នន័យនោះអ្នកខ្ញុំមិនដឹងថាតើនៃ Cool App ហ្នឹងមិនត្រូវបានចំនួនចំណុចទី1ចំណុចទី2គឺដូចឆាំចានីនិយាយមិញហ្នឹងគឺហ៊ុនសែនអំពីវាលក្ខណៈជាប្រព័ន្ធណារបស់បើកណាមានលក្ខណៈជាប្រព័ន្ធមានលក្ខណៈបង្ខិតបង្ខំអាហ្នឹងវាមិនមែនជាទីផ្សារវាមិនមែនជាស្នាដៃវិទ្យាសាស្ត្រទេស្នាដៃវិទ្យាសាស្ត្រគឺជាការដាក់ឲ្យមនុស្សប្រើហើយវាធ្វើ promotion ឬក៏គេហៅថាធ្វើការផ្សព្វផ្សាយលើកម្ពស់ដើម្បីមានទីផ្សារមិនមែនជាកាតព្វកិច្ចមិនមែនជាការផ្សព្វផ្សាយទេឧទាហរណ៍សម្បីតរុស្ស៊ីមាន Telegram ក៏ដោយមិនមែនរដ្ឋនឹងតម្រូវឲ្យធ្វើអញ្ចឹងទេនៅក្នុងទីផ្សារនៅជប៉ុនក៏ដោយបើផលិតរថយន្ត Toyota ឬក៏នៅសហរដ្ឋអាមេរិកគេមាន Twitter គេមាន Facebook និងគេមានអាប្រព័ន្ធ WhatsApp អីផ្សេងផ្សេងហ្នឹងគេរត់គេមិនដៅទៅល្វីល្វល់ទេអាហ្នឹងកណ្ដាលបរត់ល្វីល្វល់ហ្នឹងគឺជារឿងគួរឲ្យសង្ស័យជារឿងគួរឲ្យសង្ស័យហើយដូចដែលការសង្ស័យរបស់មហាជនអាចខ្លាំងជាការពិតអានេះខ្ញុំនិយាយនេះខ្ញុំនិយាយឈរលើយុត្តិធម៌និងឈរលើវិទ្យាសាស្ត្រទេគួរឲ្យសង្ស័យយ៉ាងម៉េចវាអាចជាដំណាក់កាលឈានទៅរកពោះហ៊ុនសែនអត់ដើរថយក្រោយទេយើងឃើញពីហ៊ុនសែនមកហ៊ុនម៉ាណែតការចាប់ចងបង្កើនអត់មានថយទេអញ្ចឹងគាត់សម្លឹងមើលឃើញថាប្រព័ន្ធសក់ស្អាតការរឹតបន្តឹងនិងការបំបិតសម្លេងក៏កើនដែរអ្វីដែលខ្ញុំព្រួយបារម្ភនេះណាខ្ញុំអត់ចោទអ្នកណាទេធម្មតាមនុស្សយើងមានសិទ្ធិតែយើងបារម្ភខ្លាចអាមេរោគវិវត្តគឺពេលណាដែលអា Cool App ហ្នឹងវាប្រើទលំទលីទៅហ៊ុនសែននឹងអាចបិទប្រព័ន្ធសក់ស្អាតទៅបោះដូចជាប្រព័ន្ធសក់ស្អាត Facebook ដូចជា Telegram ដូចជា WhatsApp ឬ Facebook Telegram អត់ទេព្រោះវាអត់បង្ហោះជាសាធារណៈអញ្ចឹងគេនឹងអាចធ្វើដូចចិនណាប្រើប្រាស់ប្រព័ន្ធតិចទៀតទៅហ៊ុនសែនអាច
นึ่งเอาเฟรชนิวมายุ่งตามบุ๋มทีมซอมซีนั้นได้บังเกิดคูแอปนั้นไอ้ได้บังเกิดแอปน้ำวิ่งมาจมลูกเฟซบุ๊กเฮ้ยปีนั้นก็จับประเด็นบังคัดบังคอมมาหาจุนอัดเปล่าแต่จะตู้ตื้อมาหาจุนดังแต่เกี่ยวอัดเปล่าเลยเฮ้ยบอกแค่ดาวน์โหลดนะก็บานได้จมลูกได้คือมันเปล่าที่ยื่นใหญ่ฉบับจึงเตยถ้าขนมปังเตยกามิจีนั้นเบิกมีนการถมัดด้วยบอกปอลปอดเนี่ยเบิกมีนตะบงจอบเบิร์นยัยเบิร์นจังยัยท่าเบิร์นเหมือนเฟื่องสกามาพิบกล้องอติปอลในกาบันลาจ้ะเราอัดติดปุ่นในการกำเริ่มกำไห้เนี่ยมาหาจนกับปลาเตี้ยมีเนี่ยปลาเตี้ยตู้ยี่ทำมาได้บอกขยมดูศพขมายบอกขยมแบนแปะก้อนอยู่ใบขยมสาละบองเนี่ยเวอร์อัดมีนปัญหาไอ้ที่ก่อนน่ะเอาติดปลาแต่มาโดนอัดติดอันนั้นขยมมีการปรุงปรองเลยจนได้นั่งคลายไกลเกอร์อยู่อยู่เต๋อกอดไอ้บังการแอบหน้ามวยทำไมจีจุกใจประมูลตันในกรุกรอมันเปลี่ยนนะโดยเด็กขนมปังเตจันในจังคือมีในทารวัลประปวนซอกทรายต่างอ่ะประปวนบรรทายสังคมอินเทอร์เน็ตต่างๆตระกรุกรองในจุนปลายกาคือมันตัวมือต่างๆก่อนถ้าเบอร์ซึ่งกิจจังสังไซนะคือมือแต่นั้นโดนสระเข่าดาวดาวกระดาวิลจังอันนั้นชี้จุดมุ่ยแต่บองโอนไปชี้จุดการไปชี้อัดมันอัดจับรั้งท่าเบอร์ซึ่งชี้คนแสนอัดมันก็อัดนิบานเฮ้ยกดอัดนิบานก็อัดมันก็อัดนุบานได้เฮ้ยไงนี่กดทีมแตกสาระบองเรากำลังนั้นไงใครอาจมันสูดบัดประกอบสับสายไอ้กัมพูชีและโจตุขนมกุ๊กมังงะในซาปอร์มีนแต่มาดองลูกดาราลูกดาราบานเลิกเอาปีปัญหาปฏิชันได้กรุบกรองประปวนแอปนึงดอยซาดอยดอรัฐาปีบาลตรงนั้นเอาไว้ได้เจียกได้บรมระบบลูกดาราคืออนาคตเตอร์รัฐาปีบาลอาจหนึ่งตุบรอลแอปเซ็งๆปีบอร์เตให้เอาประแอปแต่ในขนมประเทศกัมพูชีได้บังการลางลูกนาเลือกปีจุ่มนักนักชมนักเคยอย่างปีวอร์ดฉันในคางแคทซีเชียงลูกนะแคทซีเชียงได้เติร์กบารัฐาปีบาเกกรุบกรองตามระยะในการปราบไอยูเมเตอร์ปปวนนุ่งตาไทยตราวยาไอกัมพูชีได้ดาวกำรัดนั่งเตะได้ดาวกำรัดนั่งเองกัมพูชีฉบับสิดาเฮ้ยปีพรุ่งเออกัมพูชียังแสดงฉบับเฮ้ยแอปนี่มันไอ้ควาจำนวนปีจันมาเนี่ยปีฉบับจะมีจำนวนปีใจกติปีจันหน่อยปัจจุบันเราเลือกไปพวกโลกใครไม่ก็เรามีแบบชี้ได้ปุ๊บกลายคือมองเปลี่ยนดีตีมวยเฮ้ยยังเคยได้ในกรมพนันอะไรคือมองเปลี่ยนดีไอ้จำนายมวยเทียบคือมองปีจันเนี่ยก่อนหน้าท่าที่เขาคนนี้ตรังแจ่นี่คือชี้เนี่ยได้เนี่ยได้มีปัญญาคังแต่ใจปีชี้ก็เรามีแบบชี้นั้นคือดำไปสิ่งแต่ก็ดำไปลุยแต่ใจฉันน่ะฉันปราบปราลุยนั่งบังเกิดจารกรรมปัจจุบันที่พบโลกกับพงแต่ปลุยบารมนั้นมันเป็นจิตจารกรรมมนุษย์ที่คือจารกรรมปัจจัยวิจิปอดมีวิจิสมัยอย่างนี้คือมนุษย์แต่เนี่ยแต่น้องคนนี้ตามประกอบอินเทอร์เน็ตโดยเช่นไอ้บริษัทจีเกียร์กรุ๊ปกรองประกอบอินเทอร์เน็ตบ้านสมัยหนึ่งเช่นเนี่ยในขนมการทุ่งสมรภูมิในขนมการตรวจตราเอาไว้มวยเนี่ยกรุ๊ปกรองปอดมีเนี่ยขนาดปอดมีสมัยหนึ่งเช่นเนี่ยหาสปีโรยยังจังยื่นการปลุยบารมนี้ยังก็ถ้าไปที่มันเขาที่ปั้นใต้อุติหอถามตุ๊กจีฮุนไซกดเหมือนบัดประกอบสอบสายถึงจือถ้ากดกบเป็นยิ่งมาเรื่องการประกอบสอบสายเฟซบุ๊กอุติหอถ้าระบบระบบหามเรื่องหนึ่งระบบรบได้ปั้นใต้ก็หนึ่งมิ้นอ่ะไว้มวยจีเล็กขั้นอ่ะไปรองค้านเรียนตกปีพรุ่งธรรมดาเอาไว้ถึงอ๋อจิตนาได้ในจุ่มเฮียนมาจุ่มเฮียนที่มวยก่อนไอ้ทวีนจังหวัดจุ่มเฮียนที่ปีก็ไอ้ในขนมสังเตรียมปอดมีนไปชี้ดมีนจุ่มนุ้ยปีจันก็อาจมีประกอบนำมวยเรียงตุกโดยจิตตุกอเฟซบุ๊กระบบขยมตุกอเฟซบุ๊กระบบทีมซอมสีเยอะเหมือนยิ้มบ้านขึ้นมาในคืนเยอะประเทศโจ้ตะขนมประเทศกัมพูชีตั้งบ้านรัฐบาลบ่อซีสไรก็รอบเลือกหลายไหมปีกาไคลในไคลกรอบประกอบประเทศประกอบประกอบประเทศประกอบมันอ่ะซีสไรจิตโจ้ตะขนมประเทศกัมพูชีนั่งลุกจนจังหวัดรอบเรียกาปีกาปลาปลาแต่ใจแต่เชื่อระบบเวียดนามจังจะมานะวีจีพอลประจอยผู้มาสร้างในโยบายบาร์ซันจีจันจังปรากัมพูชีตั้งในกัมพูชีจะพูดภาษาในโยบายเรื่องปัจจัยกติกาท้ายกับไปกับปกตั้มแต่บัดประปวนปอดมีนไปชี้เหมือนแม่นจะเรื่องหลงมากดิแม่นจะเรื่องหลงมากโดยจิตกาในช่วยประเทศกัมพูชีนั่งเอาเต่าจีประเทศมหาอำนาจที่ทอมาได้เอาไว้ในจันทร์เฟอร์บ้านในขนมสกจันก็เฮ้ยมาจันจังช่วยกัมพูชีเหมือนจิตกาหลงมากได้ข้อไหนย่อตำหนิย่อรัฐพอลในบ้านเฟอร์เฮ้ยในขนมประเทศจันนั่งบอกว่าในขนมประเทศกัมพูชีจิตกาใส่
បាទអរគុណណាស់លោកតារាដែលបានធ្វើការអត្ថាធិប្បាយទោះជាមិនទូលំទូលាយពីព្រោះពេលវេលាយើងខ្លីតាមលោកតារាថាចង់មានប្រសាសន៍ឲ្យបានច្រើនប៉ុន្តែដោយសារពេលវេលាយើងអាចនិយាយខ្លីខ្លីបាទឥឡូវយើងឈានមកចូលដល់ប្រធានបទបន្ទាប់លោកតារាបានជ្រាបស្រាប់ហើយសកម្មជនបរិស្ថានចំនួន5នាក់ដែលរបបហ៊ុនសែនបានចាប់ដាក់ពន្ធនាគារហើយបើតាមដែលដឹងរហូតដល់ពេលនេះពួកគាត់ត្រូវគេបំបែកទៅដាក់នៅក្នុងពន្ធនាគារផ្សេងៗគ្នាហើយអ្នកខ្លះគឺត្រូវបានគេដាក់នៅជាមួយនឹងគេហៅថាពួកប្រាប្រាស់គ្រឿងញៀនអីជាដើមធម្មតាអ្នកទោះគេត្រូវបែងចែកដែរពួកឧក្រិដ្ឋជនគឺគេដាក់ក្រុមឧក្រិដ្ឋជនពួកញៀនឆ្នាំគេដាក់ក្រុមញៀនឆ្នាំពួកដែលទោសស្រាលគេដាក់ទោសស្រាលប៉ុន្តែស្ថានភាពសកម្មជនបរិស្ថានហ្នឹងគឺគេត្រូវបែងគេត្រូវបញ្ជូនទៅតំបាងថ្លង់គេដាក់លាយឡំជាមួយជនអូក្រិតជនដែលប្រព្រឹត្តបទអូក្រិតអីផ្សេងផ្សេងចំណុចទី1ខ្ញុំចង់បានចំណាប់អារម្មណ៍ពីលោកសន្តរាពីការបង្ក្រាបពីការចាប់ទៅលើសកម្មជនបរិស្ថាននៅពេលនេះតែតាមការពិតទៅក្រមហ្នឹងមិនមែនជាក្រមតែប្រគល់ប្រជែងនយោបាយទេគ្នាគ្រាន់តែធ្វើការការពារពលធនធម្មជាតិសុទ្ធសាធវាមិននាំហានិភ័យអីទៅដល់ការដឹកនាំរបស់ម៉ណែតអីហ្នឹងទេបើសិនជារបបហ្នឹងមានឆន្ទៈមែនដោយម៉ណែតទំនិយាយថ្មីថ្មីហ្នឹងចង់ឲ្យសិស្សសាលាអីមានសិទ្ធិសេរីភាពក្នុងការនិយាយរឿងធនធានធម្មជាតិមែនហេតុអីទៅចាប់សកម្មជនបរិស្ថានដែលគ្នាការពារធនធានធម្មជាតិហ្នឹងអញ្ចឹងខ្ញុំសូមការបកស្រាយខ្លះថាលោកតារាយល់យ៉ាងណាទៅលើការបង្ក្រាបនិងចាប់ទៅសកម្មជនបរិស្ថានទាំង5រូបនេះបាទច្បាស់ណាស់យើងអត់មានអីត្រូវបកស្រាយទេវាមានពេលខ្លះសកម្មភាពដែលហ៊ុនសែនគាត់បានធ្វើនឹងវាជាការបកស្រាយរបស់គាត់វាបង្កើតនៅកំហឹងនៃការឈឺចាប់អយុត្តិធម៌ដល់មហាជនជុំវិញពិភពលោកយើងក៏ថាទូទាំងប្រទេសគាត់ថានៅគ្រាន់តែថានៅស្រុកខ្មែរនឹងមនុស្សវាមិនហ៊ាននិយាយតែប៉ុណ្ណឹងឯងឧទាហរណ៍ថាខ្ញុំលើកប្រៀបធៀបករណីពីរវាងអង្គការគិតកោនិងយុវជនបរិស្ថានទាំង5រូបអង្គការគិតកោមនុស្សប្រតិកម្មជុំវិញប្រតិកម្មប៉ុន្តែនៅក្នុងនៃការចាត់យុវជននឹងប្រតិកម្មតែអន្តរជាតិនិងគណៈបកប្រឆាំងឯងប៉ុន្តែយើងសួរថាជក់ខ្មែរបជារិះទូទៅមិនប្រតិកម្មដូចរឿងអង្គការគិតកោនឹងទេប្រតិកម្មខ្លាំងជាងប្រតិកម្មខ្លាំងជាងគ្រាន់តែថាមនុស្សវាអត់ហ៊ាននិយាយដូចរបបប៉ុលពតដែលខ្ញុំតែងតែលើកឧទាហរណ៍គេយកម្ដាយអូសយកទៅវាយចោលនៅមុខយើងមិនទាំងហ៊ានជុំយើងមិនហ៊ានទៅថានឹងម្ដាយយើងផងមិនមែនយើងមិនកើតទុកមិនជឿចាស់ទេមួយទៀតទ្រឹស្ដីរបស់ពួកខ្មែរក្រហមគេនិយាយថាស៊ូសម្លាប់ច្រឡំកុំឲ្យសម្លាប់ខុសហេតុអីបានថាអញ្ចឹងមនុស្សពេលណាដែលភ័យខ្លាចមិនទុកចិត្តនរណានរណាទាំងគឺនាំឲ្យបណ្ដាលកុំថាឡើយសង្ស័យសូម្បីតែយល់សពក៏សម្លាប់មនុស្សដែរអាហ្នឹងដូចជាពួកប៉ុលពតវាថាស៊ូនៃសម្លាប់ច្រឡំកុំឲ្យតែសម្លាប់ខុសដូចគ្នាហ៊ុនសែននៅក្នុងរបបនេះគឺបានប្រព្រឹត្តនៅអំពើអយុត្តិធម៌ឈឺចាប់វាជ្រៀលជ្រែងពេកវាជ្រៀលជ្រែងពេកដល់អំពើអយុត្តិធម៌ហ្នឹងវាខ្លាយទៅជាផ្សែងចេញអំពីយើងមើលមិនឃើញជាផ្សែងនៃការឈឺចាប់របស់មនុស្សហ្នឹងវាធ្វើឲ្យផ្សែងហ្នឹងវាពុលវាពុលហ្នឹងគឺហ៊ុនសែនគាត់ដឹកនាំប្រទេសហ៊ុនម៉ាណែតដឹកនាំប្រទេសបច្ចុប្បន្នគាត់ស្រូបយកអាផ្សែងពុលផ្សែងនៃការឈឺចាប់របស់មហាជនអាផ្សែងពុលហ្នឹងវានាំឲ្យប្រតិកម្មនៃសេចក្តីភ័យខ្លាចដល់តែពេលប្រតិកម្មនៃសេចក្តីភ័យខ្លាចទៅគឺនរណាក៏ដោយនេះមិនតែពាក់ព័ន្ធនយោបាយទេពីមុនគេនិយាយថាអូតាណាពាក់ព័ន្ធជាមួយសោកនឹងស៊ីហើយចុះយើងមើលនៅក្នុងប្រទេសកម្ពុជាដូចជាអ្នកជលមន់ដែលមន់ពាក់ម៉ាស់ហើយមានពាក់ព័ន្ធជាមួយសោកនឹងស៊ីណាសង្គមអយុត្តិធម៌គឺគេចង់ចាប់គេតែងតែមានលេសជានិច្ចនេះទោះជាសំរងស៊ីមិនធ្វើអីទាំងអស់ក៏សង្គមនឹងវាអញ្ចឹងដែរព្រោះមេរោគវាអត់រើសអើងទេអង់ទ្រីនវាអត់និយាយថាអង់ទ្រីននឹងពលដោយសារតែសំរងស៊ីជាអ្នកតែងមែនទេនៅអង់ទ្រីននឹងប្រទេសកម្ពុជាជារបបអង់ទ្រីនរបបអង់ទ្រីនវាពលអញ្ចឹងប៉ះអ្នកណាក៏ពលដែរវាពលគ្រប់តែគ្នានឹងគឺជាសេចក្តីភ័យខ្លាចសេចក្តីភ័យខ្លាចដោយសារអយុត្តិធម៌ខ្លាំងពេកនាំមនុស្សកាចសាហាវមនុស្សកាចសាហាវមនុស្សកាចសាហាវនាំឲ្យមនុស្សនឹងនេះធ្វើអំពើប្រៃផ្សៃប៉ុន្តែខ្ញុំសូមបញ្ជាក់តាមចេះនៅលើសកលលោកគៀមនេះគេមិនអាចយកអំពើប្រៃផ្សៃទៅការពារយុត្តិធម៌បានទេឬក៏គេមិនអាចយកអំពើប្រៃផ្សៃទៅការពារសន្តិភាពបានទេគេមិនអាចចាប់មនុស្សដាក់គុកដើម្បីការពារសន្តិភាពបានទេដើម្បីការពារសន្តិភាពត្រូវលើកស្ទួយយុត្តិធម៌សង្គមណាអានឹងកត្តាសំខាន់ទី1បើសង្គមមួយពោពេញទៅដោយភាពអយុត្តិធម៌ការរំលោភបំពានឈ្នានីសច
ឈឺចាប់ទឹកភ្នែកស្រែកយំតើយើងអាចហៅថាសន្តិភាពនៅក្នុងមហាសមុទ្រទុកបានទេមហាសមុទ្រទុកគឺវាកើតនៅក្នុងបរិយាកាសអយុត្តិធម៌ឥឡូវយើងមើលនៅក្នុងប្រទេសកម្ពុជាអានឹងជាក់ស្ដែងហើយអញ្ចឹងការចាប់យុវជននេះខ្ញុំអត់មានត្រូវនិយាយថាខុសអីទៀតទេព្រោះមនុស្សបាននិយាយដឹងរួចហើយបើខ្ញុំនេះខ្ញុំនិយាយអំពីទឹកចិត្តរបស់មនុស្សទេណាហើយសកម្មភាពដែលខ្ញុំអាចនិយាយបាននោះគឺត្រង់ថាគេមិនអាចចាប់គុកចាប់មនុស្សដាក់គុកដើម្បីការពារសន្តិភាពបានទេឥឡូវយើងមើលប្រទេសណាដែលចាប់មនុស្សដាក់គុកដើម្បីការពារសន្តិភាពអត់មានទេហើយដូចរបបប៉ុលពតចឹងប៉ុលពតហេតុមិនសម្លាប់មនុស្សណាដើម្បីឲ្យមនុស្សនឹងខ្លាចធ្វើតាមប៉ុន្តែសួរថាការសម្លាប់នឹងមានថយទេគឺវាកាន់តែកើនរហូតកើនរហូតតទៅឆ្អឹងនឹងធំជាងភ្នំក៏នៅតែមិនអស់មនុស្សថយដែរការចាប់ដាក់គុកដូចគ្នាវិធាននៃការចាប់ដាក់គុកនេះគឺវាអត់អាចបញ្ចប់នៅភាពព្រៃផ្សៃរបស់ខ្លួនបានទេឧទាហរណ៍ហ៊ុនសែនក៏ប្រព្រឹត្តអំពើអយុត្តិធម៌សង្គមក្បួនដើម្បីឲ្យលែងមានមនុស្សជាប់គុកមិនមែនតែចាប់មនុស្សដែលស្រែករឿងអយុត្តិធម៌ទេគឺត្រូវធ្វើខ្លួននិងធ្វើសង្គមឲ្យមានយុត្តិធម៌អានឹងវាថយទៅឯងហើយប៉ុន្តែបើសិនជាខ្លួនឯងនឹងប្រព្រឹត្តអំពើព្រៃផ្សៃអយុត្តិធម៌ហើយទៅប្រឹងចាប់អ្នកថាភាពព្រៃផ្សៃនៅអយុត្តិធម៌គឺអត់ចប់ទេវាតែកើនហើយខ្ញុំជឿថាចេះទោះជាហ៊ុនសែនគាត់បកកែបង្ងើយកន្តើយគាត់គិតថាមិនអីទេអាហ្នឹងងាប់ឯងងាប់ទៅអញមិនខ្លាចសម្ពាធទេប៉ុន្តែសម្ពាធខ្លាចឬមិនខ្លាចគឺវាមានហើយគាត់ថាតើយើងទុកជាប់ឬទុកមិនជាប់ទោះជាហ៊ុនសែនទុកជាប់ក៏ដោយក៏ដើរស្ពាយសម្ពាធទៅណាវាធ្ងន់ជាងដើរខ្លួនទៅទេដែរហើយសម្ពាធវាអាចចេះថយដោយសារតែភាពព្រៃផ្សៃរបស់ហ៊ុនសែនទេសម្ពាធនឹងថយនៅពេលណាដែលហ៊ុនសែនបធូរភាពព្រៃផ្សៃទៅប៉ុណ្ណោះឥឡូវនេះយើងឃើញការចាប់យុវជនបែបហ្នឹងវាមានសម្ពាធថ្មីមួយហ្នឹងអាចមានរ័យតើមួយត្រូវតែមានបន្តិចវាអត់មាននឹងថឹងទេគ្រាន់តែហ៊ុនសែនត្រូវបង្កើនការទុកប៉ុន្តែគ្រាន់តែសួរថាតើគាត់ទុកបានប៉ុណ្ណាឥឡូវនេះបើអាយុគាត់ប៉ុណ្ណឹងហើយសួរថាតើគាត់ត្រូវតែប្រើសម្ពាធនឹងរហូតតទៅគាត់ស្លាប់ហើយទុកឲ្យកូនមរតកនឹងឲ្យកូនគាត់ស្ពាយឬក្រុមគ្រួសារគាត់ស្ពាយឬយ៉ាងណាកុំភ្លេចថាបើជាលក្ខណៈវិទ្យាសាស្ត្រឬ logic បើការដាក់សម្ពាធការចាប់ចងការធ្វើទង្វើប្រេងផ្សៃអាចបញ្ចប់ម្លេះវាចប់យូរហើយមិនចាប់មួយទេវាកើនសម្លេងលើដើមទេអញ្ចឹងវាបញ្ជាក់ថាការចាប់នឹងវាអត់មានប្រសិទ្ធភាពទេវាអត់មានប្រសិទ្ធភាពទេគ្រាន់តែបានបញ្ចេញកំហឹងនៃបធូរកំហឹងហ៊ុនសែនអញ្ចឹងទៅហើយឬក៏បធូរកំហឹងហ៊ុនសែនបង្កើនការឈឺចាប់បង្កើនកំហឹងរបស់មហាជនតែប៉ុណ្ណោះអត់មានទេហើយកាន់តែធ្វើកាន់តែច្រើនគឺវារឹតតែរីកធំទៅអ្នកដែលដឹងច្បាស់ជាងខ្ញុំបន្តិចគឺហ៊ុនសែនមិនបើហ៊ុនសែនដឹងអានឹងមិនច្បាស់គាត់មិនមែនចាប់5អ្នកទេគាត់ចាប់ម្ដង1000អ្នកបាត់ហើយប៉ុន្តែមានវិធីមួយគឺគេហៅថាសម្លាប់មន់មួយដើម្បីសម្លាប់ស្វាមួយដើម្បីគម្រាមមន់1000អ្វីដែលហ៊ុនសែនខិតខំប្រឹងប្រែងធ្វើបច្ចុប្បន្នដាក់មនុស្សបំបែករំលោភសិទ្ធិមនុស្សចាប់ដាក់គុកដាក់ចេះនោះណាវិធីសាស្ត្រតែមួយគឺសម្លាប់អ្នកនិយាយដើម្បីឲ្យអស់អ្នកនិយាយប៉ុន្តែហ៊ុនសែនគិតខុសហើយដោយពួកប៉ុលពតសម្លាប់មនុស្សនឹងមិនចេះអស់មនុស្សសម្លាប់ទេសម្លាប់កាន់តែច្រើនមនុស្សកាន់តែអស់រត់តអស់មនុស្សសម្លាប់អញ្ចឹងសម្លាប់នេះខ្ញុំមិនចង់ទៅដៅសម្លាប់ជីវិតទេគឺសម្លាប់សេរីភាពហ្នឹងគឺគាត់ចង់ឲ្យរៀងចាលយើងឃើញឯគណៈបព្វជិជនគេចាត់ដាក់គុំគេចាត់ដើម្បីឲ្យនឹងបាក់ស្បាតឲ្យនឹងរៀងចាលឲ្យឈប់និយាយរឿងប្រទេសជាតិរឿងសង្គមឬក៏មានវិធីមួយឲ្យទៅចុះចូលថ្វាយបង្គំគេឬក៏នៅស្ងាត់អ្នកដែលនៅក្នុងប្រទេសកម្ពុជាសកម្មជនយើងដែលធ្លាប់ជាប់គុកហើយចេញមកវិញគាត់ទៅលក់ពោតគាត់ទៅលក់សណ្តែកគាត់ទៅធ្វើលេង TikTok អត់ប្រឡូកនយោបាយឈប់រិះគន់អីអត់មានជាប់គុកអីវិញទេប៉ុន្តែនឹងអានេះគេចង់បានអញ្ចឹងទេតាប៉ុន្តែដែលហ៊ុនសែនដែលគាត់ចង់បានហ្នឹងគឺចង់បបាក់មនុស្សឲ្យបាក់ណែចង់គេហៅថាជាទណ្ឌកម្មជាទណ្ឌកម្មគាត់តែខ្ញុំនិយាយថាអាទណ្ឌកម្មបែបហ្នឹងគឺមិនអាចបំបាក់មនុស្សបានទេធម្មតាទេដូចខ្ញុំលើកឧទាហរណ៍តែលើកឧទាហរណ៍រឿងប្រជាសាស្ត្រជាក់ស្ដែងហ្នឹងគឺដូចអុកញ៉ាអុកញ៉ាដែលឃាតករបាញ់សម្លាប់មនុស្សហ្នឹងណាកាលណាយកភាពព្រៃផ្សៃហ្នឹងទៅសងទៅសងឆ្លោយតបទៅនឹងទង្វើអីមួយណាគឺមិនអាចរងាប់អារម្មណ៍មហាជនបានទេគ្រាន់តែថាចេះរឿងហ្នឹងវាក្តៅពីដំបូងហើយមើលរយៈក្រោយមកវាស្ងប់ប៉ុន្តែរឿងហ្នឹងវានៅតែរឿងហ្នឹងតដែលទេវាអត់មនុស្សនៅកត់ត្រាក្នុងចិត្តនៅឡើយទេវាអត់បាក់ទៅណាទេហើយទង្វើរបស់ហ៊ុនសែនហ្នឹងវាសន្សំនៅថ្ងៃណាមួយណាក្នុងឱកាសបរិយាកាសនយោបាយស្ថានភាពពិភពលោកអាចមានការប្រែប្រួលដែរវិញវាផ្ដល់ផលវិជ្ជមានទៅដល់របបហ៊ុនអរគុណណាស់លោកតារាតាមការអធិប្បាយរបស់លោកតារាការចាប់សកម្មជនទាំង5អ្នកហ្នឹងវាមិនមែនជារឿងការពារសម្ដាប់ធ្នាប់សន្តិសុខសង្គមអីដូចគេអះអាងនោះទេប៉ុន្តែវាជាការភ័យខ្លាចនៃរបបម៉ាណែតដែលការពារ
ពួកអង្គការមហាមន្ត្រីដែលដែលនាំគ្នាធ្វើការរកស៊ីបំផ្លាញបរិស្ថានកាប់ព្រៃឈើអីនឹងជាដើមក្នុងន័យហ្នឹងលោកតារាក៏បានសង្កត់ដែរវាមិនមែនជាមធ្យោបាយដែលបន្សាបទៅចលនាទៅការទៀមទាទៅការតស៊ូរបស់សកម្មជនបរិស្ថានក៏ដូចជាសកម្មជនសិទ្ធិមនុស្សនានាទេប៉ុន្តែវាគឺជាការបន្ថែមឲ្យការតស៊ូហ្នឹងវាកាន់តែមានភាពរឹងមាំការតស៊ូនឹងកំហឹងប្រជាពលរដ្ឋមានកាន់តែច្រើនឡើងច្រើនឡើងដោយសារលោកតារាមានប្រសាសន៍មុនចូលកម្មវិធីនឹងថាមានណាត់មាននេះនៅម៉ោងទីនេះបាទអូខេនឹងអញ្ចឹងខ្ញុំអាចបន្តសំណួរមួយទៀតលោកតារាការការពារបរិស្ថានការការពារធនធានធម្មជាតិវាមិនមែនជាទួលនីតិរបស់ចលនាមេដាធម្មជាតិតែម្នាក់ទេប៉ុន្តែវាជាទួលនីតិយើងទាំងអស់គ្នាគំនិតលោកតារាថាតើយើងទាំងអស់គ្នាគួរចូលរួមទៅក្នុងសកម្មភាពនៃការការពារបរិស្ថានការពារធនធានធម្មជាតិឯដំណើរដូនតាយើងនឹងយើងគួរចូលរួមរបៀបណាលោកតារាយើងត្រូវទៅចូលរួមបើយើងនិយាយអំពីរបៀបនោះវាអត់មានតែមួយទេមានរបៀបច្រើនច្រើនយ៉ាងដូចដែលយើងកំពុងតែធ្វើការផ្សាយផ្ទាល់នៅក្នុងប្រព័ន្ធ Facebook លោកវិធានសមរស៊ីនេះក៏ជារបៀបដែរសំឡេងនៃការតស៊ូមតិដែលនិយាយទៅឲ្យមនុស្សយល់ហើយមនុស្សធ្វើមនុស្សគ្រប់គ្រងនៅគំនិតអាហ្នឹងក៏ជារបៀបដែរតែប៉ុន្តែបើឥឡូវបើយើងនិយាយអំពីស្ថានភាពបច្ចុប្បន្នយើងគ្រប់គ្រងថ្កោលទោសការចាត់វិធានការការដាក់ទោសទៅលើអ្នកការពារបរិស្ថានអាហ្នឹងក៏ជារបៀបក៏ជារបៀបមួយដែរហេតុអីពីព្រោះបើកាលណាមានការបង្ក្រាបអ្នកការការពារបរិស្ថានវាលើកទឹកចិត្តដល់ការពង្រីកនៃការបំផ្លាញនៃការការពារបរិស្ថានបើទោះជាយើងអត់មានអំណាចមិនអាចទៅកែប្រែស្ថានភាពនៅក្នុងប្រទេសកម្ពុជាប៉ុន្តែសំឡេងរបស់យើងនឹងវាត្រូវបានបាត់ត្រាហើយនៅថ្ងៃណាមួយអាការផ្លាស់ប្ដូរផ្នត់គំនិតសំខាន់ណាស់ឥឡូវខ្ញុំលើកឧទាហរណ៍ចេះទេហេតុអីបានជាពីដើមកាលពី1000ឆ្នាំមុនប្រទេសនៅជុំវិញពិភពលោកមួយទាំងមូលនឹងគ្រប់គ្រងដោយស្ដេចណាស់គឺសម្រាប់7ពូចសហាវជំនន់ផ្សេងផងប៉ុន្តែសហាវអញ្ចឹងហេតុអីបានជាមិនអាចបញ្ចប់មិនអាចនៅតែរបបស្អែករលាយពីព្រោះអាទាំងអស់ហ្នឹងវាកត់ត្រាចូលទៅក្នុងចិត្តមនុស្សនៅពេលណាដែលកត់ត្រាចូលទៅក្នុងចិត្តមនុស្សពីមួយចំនួនទៅមួយចំនួនពីសម័យកាលទៅកាលមកដល់មួយចំនួនមួយជីវិតឯណាសម័យកាលរយៈពេលប្រែប្រួល10ឆ្នាំ5ឆ្នាំ20ឆ្នាំស្ថានភាពពិភពលោកឯប្រែប្រួលមនុស្សគឺដឹងស្រាប់អមួយមួយចំណុចមួយដែលខ្ញុំចង់លើកឡើងអំពីការតែងនិពន្ធឧទាហរណ៍ថាបើដូចនៅកាលពីចំនួន20អស់30ឆ្នាំមុនអត់ទាន់មានប្រព័ន្ធសកស្អាតអីទេមានតែទូរទស្សន៍គណៈបកប្រជាជនមួយទេអញ្ចឹងគេចង់ថតសម្ដែងថាយ៉ាងណាក៏បានដែរគេអត់មានអ្នកណាទៅបកស្រាយប៉ុន្តែបច្ចុប្បន្នហ្នឹងទូរទស្សន៍មាននៅក្នុងដៃម្នាក់មួយព័ត៌មានណាក៏មានដែរយើងមើលឧទាហរណ៍គាត់នៅរឿងព្រះអាទិត្យមួយហ្នឹងរឿងព្រះអាទិត្យនិងរឿងអុកញ៉ានៃគិតកោហ្នឹងអត់ចាំបាច់ទេហ្នឹងឧទាហរណ៍ថាបើសិនជាចំនួនខ្ញុំគិតទេណា30ឆ្នាំមុនរឿងអុកញ៉ាគិតកោធម្មតាអ្នកមានអានឹងគឺមានលុយគឺគេអាចធ្វើទៅបានដែរបើសិនជាមិនមែនជាសម័យនេះណាការបាញ់សម្លាប់ហ្នឹងគេតែងនិពន្ធថាអត់រត់ឃើញទេគេផ្សាយក្នុងទូរទស្សន៍គេផ្សាយអីផ្សេងគេចាប់អ្នកណាផ្សេងឲ្យមុនយើងច្រឡំបាត់ហើយប៉ុន្តែដោយសារសម័យឥឡូវវាមានតែកាមេរ៉ាសុវត្ថិភាពមនុស្សចេះបច្ចុប្បន្នហ្នឹងហ៊ុនសែនក៏លេងខុសក៏ស្មានខុសហើយមែនទេក៏ស្មានខុសហើយគេរឿងប៉ិតមែនគាត់ធ្វើត្រូវត្រង់ថៅចេះគ្មាននរណាទៅធ្វើឲ្យគាត់រឿងប៉ិតមែនប៉ុន្តែគាត់ស្មានខុសគាត់ស្មានតែគេហ្នឹងជឿគាត់តែប៉ុណ្្នឹងទេគាត់ស្មានខុសគាត់ស្មានតែអ្វីដែលគាត់ធ្វើនោះមនុស្សទៅជឿគាត់នេះមួយទៀតដែលយើងអាចថានៅគាត់ស្មានខុសដែរប៉ុន្តែគាត់ខ្លាចគាត់ខ្លាចរឿងមួយគាត់មិនត្រូវការលើការពិតទេគាត់ដឹងថាមនុស្សស្អប់អំពើអយុត្តិធម៌នៅក្នុងប្រទេសកម្ពុជាប៉ុន្តែគាត់អត់ចង់ឲ្យមានសម្លេងនឹងលើដល់គាត់ទេអញ្ចឹងឯងបានជាគាត់លុបបំបាត់ការបោះឆ្នោតបើលុបបំបាត់ការបោះឆ្នោតសម្លេងឧទាហរណ៍តាមនៅក្នុងកម្ពុជាមានការរៀបចំការបោះឆ្នោតមានវត្តមានលោកសំរងស៊ីកំសុខាឬការប្រគួតប្រជែងត្រឹមត្រូវមែនទេឲ្យហ៊ុនសែនកំណត់លក្ខខណ្ឌថាបិទមាត់សំស៊ីឲ្យនិយាយឲ្យតែឈរលើឡានហែបានហើយអាហ្នឹងណាហើយត្រូវបញ្ជាទៅប្រជាជនរបស់ថាណាហ៊ាននិយាយគ្រប់គ្រងសំរងស៊ីអ្នកហ្នឹងត្រូវក្បត់ជាតិមនុស្សអត់ហ៊ាននិយាយទេប៉ុន្តែបើសិនជាបោះឆ្នោតនឹងសម្ងាត់គឺបោះជាប់សំស៊ីទាំងអស់ហ្នឹងអញ្ចឹងអាការសម្ដែងមតិហ្នឹងវាសំខាន់ណាស់ណាអាការសម្ដែងមតិហ្នឹងហ៊ុនសែនបិទទាំងអស់បិទតាំងពីអាការសម្ដែងមតិឯកជនសម្ដែងមតិរហូតទៅតាមចាប់អាការសម្ដែងមតិខ្មោចទៅទៀតសម្ដែងមតិខ្មោចយើងនិយាយអំពីព្រួយបារម្ភអំពី cool art នឹងដែលអាសម្ដែងមតិដែលនៅក្នុងខ្ចល់ដែលគេនិយាយតែគ្នាគេពីរអ្នកសោះទៅយករបស់គេយកមកកាច់ទោសគេទៀតមែនទេយកអាគេរឿងតែពីរអ្នកសោះអត់មានទៅប៉ះពាល់ណាសោះទៅលួចអាសម្លេងគេនឹងយកមកកាច់ទោសអានេះសាហាវណាស់សាហាវរក
สหาวนี่กูทายชีสหาวสหาวจีนเนี่ยชโลปอลปอตติดนะชโลปอลปอตไปลุยจะดักจูการ์ตไปจำยูเปจะไปลุยจะดักครูซามวยไปออกกำลังไปเด็กลุกไปเด็กลุกของเตียงนั่งบนลำล้างอ่ะนู่จูการ์เวียนมีนสำนางละอ๋อในกรงครูซานั่งในเจย์เต๋อบ้านบ้านลื้อสำเลยนี่อันนู้นอันนู้นใจด้านอันนู้นเด็กลุกบาดได้มาดังอันนู้นเจย์ไอ้คนนี้มันดังงานนั่งคอมเลยมาแต่พอป้อนไปใจไปเชื่อว่าจะเด็กลุกเตะคูลอัพไม่เป็นจะเด็กลุกไอ้เบียอันนั้นมันภาษาฮาวจึงชโลปอลปอตติดนั่นนะจึงเรื่องยุติท้อเรื่องอันยุติท้อในขนมปังเตกัมบิจีนี่คือสำคัญนะในขนมเย็นบางเหมือนจังในขนมปังเตกัมบิจีนะจ้องบังกราบบัดละมือจ้องกัดมันทอยบัดละมือจ้องเมียนติสจอจะแล้วคือรัฐบาลตรึงบังกราบบัดละมือรุมโลกสติมนุษย์ให้บัดรุมโลกบัดละมือรุมโลกสติมนุษย์เกิดปีรอดจึงบางจึงเหมือนบัดชงเอาเลยเหมือนบัดชงเอาให้ไอ้บางจีเนี่ยสาสเนี่ยให้บางเศรษฐกิจให้ไอ้บางจีเนี่ยเปลี่ยนยุนห้าอเมริกมนุษย์ปีพบโลกปัจจุบันนั่นเหม็นหลังนัดช้ำได้มนุษย์กินดังต่างอ้อโดยเช่นนี้บารอดนั่งปัดปุ๊บเพื่อกระขวานแต่การจับสกัดมาจนมวยนี่ตัวจีไหนคำบอกสลายอย่างนาก็ได้ปีไปโดยจีโยตึกอัพตึกอันเลือดเลยหมดได้อันนั้นนะคือปีพบโลกปีบานดังนะอัตมีนวิธีศาสนาตีเบอร์จอมจุยสนาปฏิจิตคือดับน้อมปฏิอัลอ้อต้องก้มเก็บสุกก้มเติมเปล่าแองตะครุนมีนตะบงจอบมันหลงดาวគេមិនតែហ៊ាននណាអាងតែខ្លួនមានខ្នោះក្នុងតឡាកាចេះតែដើរធ្វើរឿងតាមអំពើចិត្តរបស់ខ្លួនឯងហើយទៅអះអាងថាចុះមិនក៏ស្ងាត់ណាស់អាមិនក៏អត់មានអ្នកមកចូលចិត្តអញមានតែអ្នកគេចូលចិត្តមនុស្សកាចសាហាវបាទខាងខ្ញុំលោកគុណលោកប្រាអឺសំបន្តសនុះមួយទៀតចាស់អឺតែខាងខ្ញុំក៏ដូចរៀងកៀងដែរអូខេអាចអត់ទៅចាជាទូទៅមនុស្សនៅក្នុងពិភពលោកហ្នឹងពីណាក៏ត្រូវការយុត្តិធម៌ដែរលោកហ៊ុនសែនខ្លួនឯងក្រុមគ្រួសារលោកហ៊ុនសែនខ្លួនឯងក៏តែងតែនិយាយពេលខ្លះគាត់និយាយថាវាអយុត្តិធម៌សម្រាប់ខ្លួនគាត់ប៉ុន្តែនៅថ្មីថ្មីនេះមហាជនជាច្រើនបានលើកឡើងថាយុត្តិធម៌នៅកម្ពុជាបានស្លាប់ហើយលោកតារាអាចកត់សម្គាល់បន្តិចបាននេះថាតើនរណាខ្លះដែលជាអ្នកសម្លាប់យុត្តិធម៌នៅកម្ពុជាគ្មានណាមានសមត្ថភាពទៅសម្រាប់យុត្តិធម៌ក្រៅពីមេដឹកនាំទេដូចជាយើងតែងតែប្រៀបធៀបនៅក្នុងរបបប៉ុលពតសេរីភាពត្រូវស្លាប់ហើយមិនមែនប្រជាជនកម្មកកសិកររែកដីនឹងជាអ្នកសម្លាប់សេរីភាពទេគឺរបបនៅក្នុងប្រទេសមួយជាទូទៅនៅក្នុងប្រទេសអាមេរិកក៏ដោយប្រទេសណាក៏ដោយសង្គមមួយបើកណាគេនិយាយអំពីយុត្តិធម៌គេនិយាយអំពីនីតិរដ្ឋគេនិយាយអំពីសិទ្ធិមនុស្សគឺគេនិយាយអំពីទំនួលខុសត្រូវរបស់មេដឹកនាំអ្វីទាំងអស់គឺមានទំនួលខុសត្រូវមិនអាចគ្រាន់តែនិយាយថាអូកម្ពុជាអយុត្តិធម៌ប៉ុន្តែនរណាជាអ្នកទទួលខុសត្រូវចំពោះអំពើអយុត្តិធម៌ត្រូវតែមានណាឧទាហរណ៍ថាតុលាការខ្មែរក្រហមរបបប៉ុលពតគឺជារបបប្រល័យពូជសាសន៍ប៉ុន្តែយើងត្រូវសួរតើនរណាទទួលខុសត្រូវចំពោះរបបប្រល័យពូជសាសន៍គឺមេដឹកនាំប៉ុលពតនៅក្នុងប្រទេសកម្ពុជាគឺជាប្រទេសអយុត្តិធម៌សម្រាប់យុត្តិធម៌តើណាទទួលខុសត្រូវចំពោះឃាតករយុត្តិធម៌គឺមេដឹកនាំហើយមេដឹកនាំគឺយើងដឹងច្បាស់ហើយគឺរបបហ៊ុនដូច្នេះប្រជាជនដែលជាម្ចាស់ប្រទេសគឺបដើមចេញអំពីការយល់ដឹងអញ្ចឹងបានជាខ្ញុំលើកឡើងថាត្រឡប់ទៅសំណួរឆ្នាំចនីអំបញ្ញវិញគឺវាមានសារៈសំខាន់ណាស់ថាតើយើងត្រូវធ្វើដូចម្ដេចព្រោះវិទ្យាសាស្ត្រសង្គមនឹងវាអត់មានរូបមន្តមួយច្បាស់លាស់ណាត្រូវធ្វើនេះដូចខ្ញុំលើកឡើងគ្រាន់តែធ្វើឲ្យមនុស្សយល់ជាដំបូងមនុស្សយល់សិនផ្ដើមចេញពីការយល់ដឹងនិងមានការផ្លាស់ប្ដូរអញ្ចឹងបានជាខ្ញុំតែងតែមានពាក្យស្លោកថាណែការផ្លាស់ប្ដូរផ្នែកគំនិតទៅណាគឺកើតចេញអំពីការយល់ដឹងហើយអានឹងគឺជារឿងកតាវិទ្យាសាស្ត្រដែលមិនអាចបកកាយបាននេះខ្ញុំនៅតែលើកឡើងឧទាហរណ៍រឿងចំនួនស្ដេចកាលពី1000ឆ្នាំមុនហេតុដូចបានជារបបរាជានិយមដួលអស់ហាលីងគង់ច្រឡំថារបបរាជានិយមផ្ដាច់ការដួលដោយសារដាវដោយសារកំភ្លើងណាដួលដោយសារផ្នែកគំនិតប្រជាជនអត់គ្រប់គ្រងអញ្ចឹងឥឡូវនេះហ៊ុនសែនដូចគាត់ចាប់ផ្ដើមកាចសាហាវដោយសារវគ្គគាត់វគ្គទៅតែកាចវគ្គទៅចាប់ផ្ដើមកាចទេពីព្រោះបើយើងគិតទៅចាប់ពីគណៈបក្សសង្គ្រោះជាតិរលាយមកហ្នឹងអញ្ចឹងអាកម្ដៅដុំដែកទៅហ៊ុនសែនបុតហ្នឹងវា1000អង្សាក្នុងអំឡុងពេលហ្នឹងវារលាកប៉ុន្តែបើទុកយូរទៅវាមិនអាចនឹង1000ទេកម្ដៅវាចុះរហូតហ្នឹងវាចុះរហូតតតែវាសូន្យតែម្ដងនៅពេលដែលកម្ដៅនឹងត្រជាក់ណាគឺវាចប់ហើយណាអញ្ចឹងបានជាយើងត្រូវផ្ដើមអំពីឲ្យប្រជាជនយល់ដឹងទី1ទី2ឲ្យមនុស្សនឹងស្រឡាញ់យុត្តិធម៌ស្រឡាញ់អំពើល្អណាស្រឡាញ់មនុស្សជាតិស្រឡាញ់សេរីភាពស្រឡាញ់សិទ្ធិមនុស្សបង្រៀនគ្រាន់តែឲ្យមនុស្សយល់ដឹងអំពីការស្រឡាញ់សេរីភាពស្រឡាញ់សិទ្ធិមនុស្សស្រឡាញ់អំពើយុត្តិធម៌ស្រឡាញ់ល្អស្អប់អំពើអយុត្តិធម៌
chi chấm nó chập đang để cá phạt đôi men miền này thác cá phạt đôi đứng to tại quân sang quân mà này nó chụp cả nằm nay chứ tại ban phò là lấy dương mưa phò tăng chặt sai bắt chụp bắn mà hai chấn chật ắt hiện bất cảm về miền yêu bái men men mình đúng nâng ắt bất cảm đi mình đúng bị chật đi mình đúng đăng thằng bất cảm tới bị ngoan mình tại mình đúng bất cảm về sự cúng bao Facebook á lâu đi còn lại chinh riêng ấy mui bắt đi bắt đam mô dây mình tầm nôm nâng mà hai chấn câu tô quân sang trong đăng mà đăng chụp bắn có đằng sông bay thì cả nặng bắc và chỉ chôn cái đó của cậu tuổi này anh ấy cứ chỉ quạt tang mũi cho bác tha cà phạt và đô chặt đầu mày anh ấy nhung nhà xa anh ấy căn và chỉ chôn cà phạt và đô chặt đầu mày bàn tay tì mũi đầu chặt đầu mà pi ca dù đấm rồi bọn mình luôn bạn ông con na lúc đó ra nhóm mình miền sầm nu ấy bắt to từ tì tế bàn tay lúc đó ra miền tây cục quan bằng pin ở vây đại nhưng mình bàn xuống và sân chỉ lúc đó trong cả thầy và ông con sầm chơi ខ្ញុំមិនមានអីបន្ថែមទេគ្រាន់តែសូមតោកសរសើរនិងលើកទឹកចិត្តរាល់ទម្រង់នៃការតស៊ូទាំងអស់គ្រប់និន្នាការគ្រប់គណៈបកនយោបាយមួយទៀតខ្ញុំមិនចង់ឲ្យមហាជនធ្វើការប្រៀបធៀបឧទាហរណ៍ដូចជាអ្នកខ្លះធ្វើកិច្ចការបរិស្ថានបាត់ជាប់គុកយើងកុំយកអានឹងមកប្រៀបធៀបនាំឲ្យមានការឈឺចាប់យើងត្រូវមានសេចក្តីស្រឡាញ់និងគោរពរាល់នរណាទោះបីជាអានឹងជាគណៈបកប្រជាជនក៏ដោយឲ្យតែធ្វើកិច្ចការបម្រើប្រទេសជាតិការពីធនធានធម្មជាតិបរិស្ថានយើងស្រឡាញ់ហើយគោរពទៅកុំចាប់បាច់តែនឹងជាប់គុកពីព្រោះយើងចាំតែអ្នកដែលធ្វើនឹងហ៊ុនសែនចាប់ដាក់គុកទើបហៅថាជាមនុស្សស្នេហាបរិស្ថានជាងគំនិតថានៅក្នុងប្រទេសកម្ពុជាមនុស្ស17លានអ្នកស្នេហាបរិស្ថានហើយ17លានអ្នកអត់ជាប់គុកទេអ្នកដែលកាត់វីដេអូអ្នកដែលត្រូលអ្នកដែលសម្ដែងមតិដូចឆាំចានីដូចសូនតារាមានជាប់គុកឯណាប៉ុន្តែខ្ញុំមិនទៅស្អប់ប្រទេសជាតិឯណាអញ្ចឹងកាលនេះខ្ញុំចង់ឲ្យអ្នកមហាជនមួយចំនួនបើនៃទលាយគឺអានឹងក៏ជាការឆ្លងទៅនឹងសំណួរដ៏សំខាន់របស់ឆាំចានីពីដើមតែយើងត្រូវធ្វើដូចម្ដេចត្រូវធ្វើដូចម្ដេចហ្នឹងដើម្បីការពារបរិស្ថានហ្នឹងគឺត្រូវស្រឡាញ់ស្រឡាញ់និងគោរពលើកទឹកចិត្តដល់ជនណាក៏ដោយមិនចាំបាច់ទៅជាប់គុកកុំចង់ឲ្យគ្នាជាប់គុកណាដែលការពារធនធានធម្មជាតិបរិស្ថានទោះជាគណៈបកប្រជាជនក៏ដោយក៏យើងត្រូវតែគ្រប់គ្រងដែរអានេះសម្រាប់សូនតារាបើអ្នកនោះធ្វើបេសកកម្មដើម្បីការពារធនធានធម្មជាតិនឹងការពារបរិស្ថានរឿងអីបានយើងទៅប្រឆាំងយើងអត់មានអីទេយើងប្រឆាំងទៅនឹងការលុបប្រទេសជាតិការកាប់បំផ្លាញព្រៃឈើប្រឆាំងទៅនឹងការចាប់អ្នកការពារទុនធានធម្មជាតិចុះដាក់គុកលុបដំកើងនៃគិតតកព្រៃឈើលើកដំកើងគិតតកទុនធានធម្មជាតិនឹងទៅជាមនុស្សកំពូលអានឹងដែលគេហៅថាអយុត្តិធម៌បង្កើតសេចក្តីឈឺចាប់អាបង្កើតសេចក្តីឈឺចាប់ដែលជាពន្លកមួយនៃការផ្លាស់ប្ដូរអាធម្មតាការផ្លាស់ប្ដូរកើតពីការជំចាប់តែមិនថានៅក្នុងសង្គមមិនថានៅក្នុងគ្រួសារទេមិនថានៅក្នុងអីទេមនុស្សនៅពេលណាដែលអត់មានការឈឺចាប់គេអាចនិយាយថាជាមនុស្សចៅម៉ាស៊ីនទៅណាមនុស្សដែលមានការឈឺចាប់ទៅនឹងអ្វីមួយហើយប្រើប្រាស់ការតស៊ូភាពជោគជ័យដើម្បីណាឲ្យខ្លួនឯងនឹងប្រសើរអានឹងជាការល្អនៅក្នុងសង្គមមួយមនុស្សនៅពេលណាដែលមានការឈឺចាប់នឹងអយុត្តិធម៌សង្គមគឺនាំគ្នាចូលរួមនិយាយចូលរួមស្អប់មិនបាននិយាយគ្រាន់តែគ្រប់គ្រងអ្នកនិយាយនឹងអានឹងក៏ជាការចូលរួមចំណែកមួយនៅក្នុងការការពារធនធានធម្មជាតិដែរហើយបាទខ្ញុំថាជើងនៅក្នុងយើងនិយាយឲ្យវែងទៅចុះព្រោះយើងមានម៉ោងតិចដែរព្រោះខ្ញុំបានអត់អីទេខ្ញុំប្រាប់ឲ្យខ្ញុំចូលសារប្រាប់ហើយខ្ញុំនិយាយរឿងទ្រឹស្ដីនៅខ្ញុំតែងតែលើកក្នុងពុទ្ធសាសនាពុទ្ធសាសនាអ្នកបានបុណ្យមិនមែនតែអ្នកធ្វើល្អទេណាអ្នកដែលមានចិត្តសរសើរក៏បានបុណ្យដែរដែលខ្ញុំតែងតែលើកថាតេះឌៀលបុគ្គលគួរតេះឌៀលនេះឡើងឋានសួគ៌នេះចាប់ដែរបុគ្គលនឹងគឺជាបុគ្គលដូចជាអង្គាគិតតកយើងតេះឌៀលយើងបានបន់ដែរយើងអត់បានទៅធ្វើអីទេសរសើរបុគ្គលគួរសរសើរឡើងឋានសួគ៌នេះគេចាប់ដែរឧទាហរណ៍របស់កុឆាំឆានីមនុស្សល្អបានប្រព្រឹត្តនៅរឿងមួយដើម្បីបុព្វហេតុមនុស្សធម៌គ្រាន់តែខ្ញុំសរសើរក៏ខ្ញុំបានបន់ដែរក៏ជាការចូលរួមដែរមែនទេប៉ុន្តែមកមានផ្ទុយមួយតែទៀតទៀតគេថាតេះឌៀលបុគ្គលគួរសរសើរធ្លាក់នរកដូចគតិពីក្រោយអ្នកនឹងជាបុគ្គលគូកោតសរសើរប៉ុន្តែយើងទៅជេរធ្លាក់នរកអអ្នកជេរនឹងមួយទៀតគេថាទៅសរសើរបុគ្គលគូតេះឌៀលធ្លាក់នរកដូចកត្យពីក្រោយនេះគ្នាបុគ្គលនឹងគឺជាបុគ្គលគូតេះឌៀលប្រៃផ្សៃដល់យើងទៅសរសើរអានឹងគេតេះឌៀលម៉ានកោឧទាហរណ៍ដូចថ្មីថ្មីនេះអ្នកណាក៏ដោយតែចេញមុខសរសើរការកាត់ទោសយុវជនណាអ្នកនោះគឺត្រូវគេជេរតេះឌៀលពេញនគរតែម្ដងអានឹងគេហៅធ្លាក់នរកដូចកត្យពីក្រោយដូចជាករណីទៅអង្គការគិតតកនឹងណាអ្នកណាដែលតេះឌៀលឬក៏កាត់ទោសធ្ងន់អានេះគេតេះឌៀលបុគ្គលគូតេះឌៀលគឺគេគ្រប់គ្រងប៉ុន្តែបើអ្នកណាទៅនិយាយសរសើរអត់អោន
ថើអុកញ៉ានឹងដោយសារតែគាត់ច្រឡំដៃអីចឹងគេជឿអានេះសរសើរអុកញ៉ានឹងតទៅទៀតអញ្ចឹងបានជាខ្ញុំចង់និយាយថាឲ្យយើងបើកចិត្តឲ្យទូលាយឲ្យស្រឡាញ់និងគោរពរាល់នរណាទាំងអស់ដែលស្រឡាញ់ប្រជាជាតិដែលរក្សាការពារធនធានធម្មជាតិពីព្រោះមនុស្សយើងត្រូវការសេចក្តីស្រឡាញ់នឹងដូចជាយើងបោះឆ្នោតអីចឹងមិនមែនមានន័យថាអ្នកស្នេហាជាតិមានតែអ្នកឃោសនានិងអ្នកចូលតំណាងរាស្ត្រដែលបាត់អ្នក20អ្នកទេចុះអ្នកស្នេហាជាតិដែលបោះឆ្នោតឲ្យយើង3លានអ្នកទៅគណៈបក្សសង្គ្រោះជាតិយើងអ្នកចេញមុខក្នុង Facebook មានមិនដល់100អ្នកណាសកម្មជនសំខាន់ប៉ុន្តែសួរអ្នកដែលគ្រប់គ្រងយើងមានជាង3លានអ្នកអានឹងឯងហៅអ្នកស្នេហាជាតិអញ្ចឹងបងប្អូនយើងមានចិត្តទូលាយអ្នកកុំទៅតេះឌីលរណាដែលអត់ដែលមានសកម្មភាពអីគ្រាន់តែអ្នកនឹងគ្រប់គ្រងក៏ជាចំណុចមួយនៃការចាប់ដៅនេះចំណុចមួយនៃការចាប់ដៅនេះប៉ុន្តែគាត់ថាបើអ្នកណាទៅតេះឌីលម្នាក់ឬក៏ទៅជេរចំអកដល់កិច្ចខិតខំប្រឹងប្រែងអានឹងមហាជនគេដាក់បន្ទុកយ៉ាងច្បាស់ក្រឡែកហើយជាងជាសារចុងក្រោយរបស់ខ្ញុំគឺធ្វើយ៉ាងដូចមិនដេចគឺយើងត្រូវស្រឡាញ់នឹងគោរពមានចិត្តឲ្យទូលាយកុំប្រៀបធៀបថាអូឯងធ្វើបរិស្ថាននឹងអត់ជាប់គុកអានឹងគ្នាហ៊ុនសែននឹងកុំអីអ្នកណាក៏ដោយឲ្យតែបញ្ចេញសកម្មភាពដើម្បីការពារទ្រព្យសម្បត្តិជាតិកម្ពុជាគួរលើកដំកើងស្រឡាញ់និងគោរពសរសើរលោកតារាមិនមែនលោកតារាបានលើកឡើងថាពលសរសើរអ្នកដែលគួរឲ្យពលសរសើរគឺបានឡើងដូចគេដូចគេគេអីគេរុញឡើងខាងខ្លួនណែបាទណែតសារអ្នកដែលមិនគួរពូលសរសើរគឺដូចគេធ្លាក់នរោហ្នឹងហើយដូចគេទៅបាទធ្លាក់ពីក្រោយធ្លាក់នរោហើយខ្ញុំឃើញខ្ញុំកត់សម្គាល់ពីចំណុចហ្នឹងហើយប៉ះនៅក្នុងប៉ះទេអត់ខុសទេហ្នឹងហើយឥឡូវខ្ញុំកត់សម្គាល់ប៉ុណ្ណេះអឺអំពីរឿងការកាត់ទោសសកម្មជនបរិស្ថានហ្នឹងចុះណាយើងមើលយើងនិយាយអំពីអ្នកចូលរួមបំផ្លាញយុត្តិធម៌នៅកម្ពុជាយើងដឹងហើយថាការកាត់ទោសទៅដល់សកម្មជនបរិស្ថានទាំង5នាក់វាជារឿងអយុត្តិធម៌ប៉ុន្តែនៅមានអ្នកនេះធ្វើញាត់អ្នកនោះធ្វើញាត់គ្រប់ត្រលោកថាអានឹងអាចបញ្ជាក់បន្ថែមបន្តិចបានថាអ្នកនឹងក៏ជាមនុស្សដែលចូលរួមបំផ្លាញយុត្តិធម៌នៅកម្ពុជាដូចគ្នាឬក៏យ៉ាងម៉េចលោកតាអ្នកដែលកំពុងតែឈូឆរគ្រប់ត្រការកាត់ទោសណាអត់មានអ្នកណាគ្រប់ត្រការកាត់ទោសទេមានតែអ្នកធ្វើក្រោមអធិបុលអានេះនៅក្នុងប្រទេសកម្ពុជាឬក្នុងរបបប៉ុលពតនេះគ្មានអ្នកណាគេទៅគ្រប់ត្រគេអូសម្ដាយយកទៅវាយចោលឲ្យជាយុអង្ការទេគឺបរាជ័យអង្ការបើឲ្យមនុស្សនិយាយណាគេយកម្ដាយទៅវាយចោលនៅក្នុងរបបហ៊ុនសែនហ្នឹងណាគ្មានអ្នកណានៅក្នុងរបបហ៊ុនសែនមនុស្សត្រូវតែខ្លែងខ្លាយនឹងឈួតណែនៅក្នុងការវិភាគនៅក្នុងប្រព័ន្ធសុខស្ាយទាំងអស់គឺនិយាយតម្រូវចិត្តហ៊ុនសែនមិនមែននិយាយកាត់ទេបើនិយាយចិត្តហ៊ុនសែនតម្រូវចិត្តហ៊ុនសែនអានេះនិយាយតិន្នន័យខួរក្បាលគេដាក់ប្រូលគេដាក់អ្នកពាក្យឲ្យនិយាយតើមនុស្សខ្លែងខ្លាយតើមនុស្សដែលបើកមាត់មនុស្សជនតើនៅក្នុងគណៈបកប្រជាជននៅក្នុងការវិភាគនៅក្នុង Fresh New ក្នុងទូរទស្សន៍ BSA បាយ័នតតកអប្សរាហ្នឹងគឺសិតមនុស្សខ្លែងខ្លាយនិយាយតើអាមនសិការហ្នឹងវាមិនមែនអញ្ចឹងទេមនុស្សនិយាយក្រោមអធិបុលនៅក្នុងប្រទេសកម្ពុជាគឺមនុស្សនិយាយក្រោមអធិបុលពាក្យក្រោមអធិបុលមួយហ្នឹងគឺមានន័យថាវាអត់ពិតឧទាហរណ៍ថាដូចក្រោមអធិបុលហ្នឹងគឺវាមានទោសណានេះបើយើងនិយាយទៅក្រោមអធិបុលគ្រឿងញៀនយកជាការបានទេក្រោមអធិបុលគ្រឿងស្រវឹងយកជាការបានទេអាក្រោមអធិបុលគ្រឿងញៀននិងក្រោមអធិបុលគ្រឿងស្រវឹងហ្នឹងណាមានផលតិចនេះអធិបុលតិចជាងនេះតិចជាងក្រោមអធិបុលអំណាចផ្ដាច់ការអានេះធំមកក្រោមអធិបុលអំណាចផ្ដាច់ការមនុស្សនិយាយដោះដូរជាមួយជីវិតសន្តិសុខសុវត្ថិភាពអានឹងគ្រោះថ្នាក់ណាមែនទេអញ្ចឹងបានជានៅក្នុងប្រទេសកម្ពុជាហ្នឹងគឺមនុស្សឈួតទាំងអស់មនុស្សខ្លែងខ្លាយទាំងអស់គ្មាននរណាចេញពីឆានតាក់ទៅធ្វើទេគឺសឹកតែធ្វើមុខកាមេរ៉ារៀបចំតែនិពន្ធគេដាក់ប្រូលឲ្យនិយាយគេមានកម្មវិធីតុកគេមានផ្លាកសញ្ញាមិនដូចគណៈបកមហាជនយើងមានតាឆំចនីសំមិងស៊ីគាត់មានទៅដើរស្គាល់អ្នកណាដែលចេញមុខទូទាំងពិភពលោកនៅកូរ៉េនៅជប៉ុននៅនៅអាមេរិកនៅកាណាដាផុសផុលលើខ្ញុំមិនដឹងផងនៅពីណាប៉ុណ្ណេះផងយើងមានតែដែរប៉ុន្តែនៅក្នុងប្រទេសកម្ពុជាសុទ្ធតែកើតចេញអំពីលក្ខណ៍នៃការរៀបចំឲ្យមនុស្សសឹកជាខ្លាំងខ្លាយទេយើងកុំចាប់អារម្មណ៍ហើយយើងត្រូវមានជំនឿយើងត្រូវមានជំនឿថាយុត្តិធម៌នឹងមានពិតនៅក្នុងប្រទេសកម្ពុជាពីព្រោះមនុស្សបានស្អប់អយុត្តិធម៌បាត់ទៅហើយហើយរឿងសកម្មភាពធម្មតាទេនៅក្នុងសង្គមមួយយើងមិនអាចរំពឹងថាវាស្អាតដូចយើងទាំងអស់ទេវាត្រូវតែមានមនុស្សខ្លះគ្រប់គ្រងអំពើអាក្រក់សូម្បីតែប៉ុលពតសាហាវព្រៃផ្សៃមិន
យួនវាយបដូររំលំហើយក៏នៅតែមានអ្នកចូលប្រៃការពីប៉ុលពតជាតកោចុះតម្រាំហ៊ុនសែនប្រពន្ធនោះដែររឿងអីមនុស្សគ្រប់គ្រងគាត់អត់មានគាត់ថាអាចំនួនវាតិចយើងទៅនិយាយចេះចំនួនវាតិចហើយវាទទួលបានការកោតទោសយើងកុំបដោតសំខាន់ទៅលើថាអូអាគេចាប់ដាក់គុកប្រពន្ធនោះហើយនៅតែមានអីនៅតែមានអ្នកទៅគ្រប់គ្រងហ៊ុនសែនទៀតអានឹងជារឿងធម្មតាទេយើងត្រូវបដោតចេះសួរថាតើការគ្រប់គ្រងទទួលបានការស្វាគមន៍ឬក៏ទទួលបានការស្វាគមន៍តែប៉ុណ្្នឹងទេតាបើទទួលបានការស្វាគមន៍ក៏វាតិចដែរប៉ុន្តែវាត្រូវទទួលបានការស្វាគមន៍ច្រើនជាងដូចជាការចេញញត្តិហ្នឹងអានឹងឲ្យស្វាគមន៍ទេជាការរៀបចំទេជាបទបញ្ជាជាការសម្ដែងមិនមែនផុសចិត្តចេញពីចិត្តឆន្ទៈទេដូចនៅក្នុងរបបប៉ុលពតជាយូអង្ការនៅក្នុងប្រទេសកម្ពុជាយើងក៏ទៅជឿក៏ទៅចាប់អារម្មណ៍អារឿងញាស់នឹងមានយូរហើយញាស់នឹងខ្ញុំក៏សរសេរបានដែរនេះចាំទៅសរសេរអីក៏សួងចាំចេញញាត់អីម្ដងមួយទៅឲ្យ fresh new បកកែផលិតនឹងអង្គុយសរសេរញាត់1,000ណាយកញាត់នឹងស្រាប់ហើយសញ្ញាស្រាប់ហើយយកចែកឲ្យក្រសួងផ្សាយទៅវាស្រួលហើយមករបស់មនុស្សបង្កើតបាននឹងអ្វីដែលហ៊ុនសែនអ្វីដែលរបបហ៊ុនមិនអាចបង្កើតបានគឺទឹកចិត្តរបស់មនុស្សអញ្ចឹងរឿងគេចេញសកម្មភាពថាទៅគ្រប់គ្រងហ៊ុនសែនទៅគ្រប់គ្រងរបបទៅគ្រប់គ្រងតឡាកាហ្នឹងយើងអត់មានចិត្តចង្អៀតចង្អល់អីគេធ្វើទៅអានេះជាវិធីទប់ទល់របស់គេប៉ុន្តែត្រង់ថាតើការធ្វើសកម្មភាពនោះទទួលបានការស្វាគមន៍ឬក៏ទទួលបានការស្វាគមន៍ច្បាស់ណាស់វាចូលដល់ 99.9% ហើយទទួលបានការស្វាគមន៍គ្រាន់តែការស្វាគមន៍នោះមាននៅក្នុងប្រទេសកម្ពុជាវាគប់ដោយទឹកចិត្តវាមើលមិនឃើញហើយគេផ្សព្វផ្សាយរបស់មួយទៅឲ្យខ្ញុំនិយាយពីពលានជនហោះមួយក៏ប៉ុណ្ណានៃវាលចឹងទៅមនុស្ស50នាក់ឈរមកកញុំយើងយកកាមេរ៉ាទៅថតតែ50នាក់ហ្នឹង selfie ទៅឬក៏វីដេអូថតតែ50នាក់ហ្នឹងទៅពេញពលានជនហោះប៉ុន្តែបើកូវីជនហោះជុំវិញកាមេរ៉ាមើលឃើញតែមេឃនឹងពពកហ្នឹងឃើញតែមេឃនឹងពពកហ្នឹងក៏អត់មានស្អីទេជាបច្ចេកទេសទេបាទអរគុណណាស់លោកតារាកម្មវិធីយើងដល់ការបញ្ចប់អញ្ចឹងអរគុណលោកតារាហើយអរគុណប្រិយមិត្តលោកតារាមានអីបន្ថែមចុងក្រោយបន្តិចទៀតយើងនៅសល់ប្រហែលនាទីទៀតណាបាទអញ្ជើញបន្ថែមបើសិនជាមានឲ្យបងប្អូនយើងមានសង្ឃឹមហើយនៃរបបផ្ដាច់ការទោះជាខ្លាំងយ៉ាងណាក៏មិនឈ្នះច្បាប់ធម្មជាតិដែរដូច្នេះបងប្អូនយើងមើលមកផ្លែថាការផ្លាស់ប្ដូរមិនទាន់មានខុសហើយយើងមើលទៅបាតុភូតសង្គមបច្ចុប្បន្នមនុស្សមានរិះគន់រឿងនយោបាយប៉ុន្តែរឿងដតីផ្សេងទៀតផ្អើលឆេះសង្គមឆេះស្រុកខ្មែរបញ្ជាក់ថាការផ្លាស់ប្ដូរចាប់ផ្ដើមហើយចេញពីគំនិតនៅឡើយតែរូបភាពតែប៉ុណ្ណោះបាទអរគុណណាស់លោកតារាហើយអរគុណផងដែរចំពោះបងប្អូនបច្ចេកទេសដែលបានចំណាយពេលវេលាជួយរៀបចំការផ្សាយហើយក៏អរគុណជាអ្នកកម្មការសម្រាប់លោកស្រីប្រិយមិត្តដែលតាមដានទស្សនាការផ្សាយបន្តផ្ទាល់របស់យើងខ្ញុំហើយជាថ្មីម្ដងទៀតអរគុណលោកតារាចំណាយពេលវេលាដ៏មានតម្លៃចូលរួមនៅក្នុងកម្មវិធីបាទហើយមុននឹងបញ្ចប់ខ្ញុំសូមជូនពរលោកតារាក៏ដូចជាបងប្អូនប្រិយមិត្តទាំងអស់សូមសំប្រកបជួបផ្ទះពុទ្ធពរ4ផ្កាយុវណ្ណៈសុខៈពលៈកុំឲ្យគ្រៀងខិតឡើយបាទសូមអរគុណសូមជម្រាបលាលោកតារាបាទ